ថ្ងៃនេះអត់មានអីទេបងប្អូនអើយមានតែពងទាត្រាំទឹកស៊ីអ៊ូ4គ្រាប់នេះឯងសម្រាប់អាហារពេលព្រឹករបស់អ្នកផ្ទះខ្ញុំហ្នឹងណាចុងខែកពងទាដើមខែកពងទាសម្រាប់អ្នកផ្ទះខ្ញុំមួយអាទិត្យជួបពងទាយ៉ាងតិចក៏3ទៅ4ដងដែរបងប្អូនដោយសារតែចូលចិត្តទាំងអស់គ្នានោះណាគប់ផ្សំយើងចុងខែអីចេះយើងចិត្តដាច់យ៉ៃអីផងគឺបានតែពងត្រាំទឹកស៊ីអ៊ីវនេះគឺអេមណាស់បងប្អូនអើយណែបងប្អូនមុនដំបូងគឺយើងត្រូវយកពងទាទៅស្ងោរជាមុនសិនហើយពងទានេះគឺខ្ញុំស្ងោររយៈពេលតែ4នាទីទេដោយសារខ្ញុំចង់បានជឿផ្នៅខាងក្នុងណាចាហើយបន្ទាប់មកទៀតគឺការស្ងោរពងទាខ្ញុំមានដាក់អំបិលនិងក្រូចឆ្មាបន្តិចដើម្បីស្រួលបកដោយសារតែពងខ្ញុំទិញមកនេះគឺពងថ្មីថ្មីអញ្ចឹងណាបងប្អូនចាហើយការងារបន្ទាប់មកទៀតនេះគឺត្រូវហាន់ខ្ទឹមសនិងខ្ទឹមក្រហមដោយសារធ្វើទឹកស៊ីអ៊ីវនេះគឺខ្ញុំត្រូវការដាក់ខ្ទឹមសនិងខ្ទឹមក្រហមរៀងច្រើនបន្តិចដែរខ្ទឹមក្រហមខ្ញុំដាក់4 5ដុំហើយយើងហាន់ជាប្រទេសស្ដើងស្ដើងប៉ុណ្នេះមកណាចាចំណែកខ្ទឹមសខ្ញុំដាក់ចំនួន4 5កំពឹសគឺយើងហាន់ជាប្រទេសស្ដើងស្ដើងដូចគ្នា ឆ្អែងឡើង បើសិនជាយើងមិនសូវជាចូលចិត្តខ្ទឹមអីទេគឺយើងអាចបន្ថែមបន្ថយតាមការចូលចិត្តបានហើយគ្រឿងផ្សំបន្ទាប់មកទៀតនោះគឺខ្ញុំមានក្រូចឆ្មាចំនួន2ចំណិតផងដែរបន្ទាប់ពីយើងផ្សំគ្រឿងក្រៅរួចរាល់ហើយឥឡូវងាកទៅមើលពងទាយើងក៏បានឆ្អិនព្រមគ្នាតែម្ដងណាចាហើយពងទានេះគឺយើងស្រង់ចេញពីទឹកក្តៅកំពុងតែពុះគ្រុចគ្រុចមកគឺយើងស្រង់យកទៅដាក់ក្នុងទឹកត្រជាក់ដើម្បីឲ្យឆាប់ចុះត្រជាក់យើងឆាប់បានបកស្រួលអញ្ចឹងណាបងប្អូនជាក់ស្ដែងណាបងប្អូនពេលយើងទិញពងប៉ះពងមករៀងថ្មីថ្មីយើងស្ងោរបានដាក់ក្រូចឆ្មានិងអំបិលគឺងាយស្រួលបកដែរតើបងប្អូនគឺអត់សូវជាប់សបកឯណាបន្ទាប់ពីបកពងទារួចហើយឥឡូវយើងចាប់ផ្ដើមទៅធ្វើទឹកសុសដើម្បីយកមកត្រាំពងទារបស់យើងហើយទឹកសុសខ្ញុំក៏មានអីពិបាកដែរបងប្អូនហើយក៏មានគ្រឿងផ្សំអីច្រើនដែរគឺថាងាយងាយមែនទែនជាដំបូងគឺខ្ញុំប្រើស្ករត្នោតបងប្អូនចំនួនស្លាបព្រាបាយហើយយើងក្លោចឲ្យរាងប្រែពើរីទៅរាងឡើងជើងក្រងមានក្លិនឈ្ងុយឆ្ងាប់តិចមកចាំយើងចាប់ផ្ដើមដាក់ទឹកស៊ីអ៊ូចូលចំនួន3វែកបងប្អូនបើសិនជាបងប្អូនទិញទឹកស៊ីអ៊ូប៉ះមិនសូវប្រៃឬមួយក៏ប្រៃខ្លាំងឲ្យអាចបន្ថែមបន្ថយតាមចំនួនតាមនោះបានហើយបន្ទាប់មកទៀតគឺខ្ញុំមានដាក់រ៉ូឌីចំនួនស្លាបព្រាកាហ្វេហើយអំបិលចំនួនកន្លះស្លាបព្រាកាហ្វេផងដែរដោយសារទឹកស៊ីអ៊ូខ្ញុំទិញមកនេះគឺអត់សូវប្រៃទេដូច្នេះខ្ញុំបន្ថែមអំបិលនឹងចំនួនកន្លះស្លាបព្រាកាហ្វេអញ្ចឹងណាចាបន្ទាប់មកគឺយើងទុកអាទឹកស៊ីអ៊ីវនេះឡើងមកពុះពីរពុះទៅចាំយើងចាក់ដាក់ប្រអប់ឬមួយក៏ដាក់ចានមួយមកដើម្បីដាក់គ្រឿងបន្តបន្ទាប់ទៀតចូលគឺខ្ញុំប្រើក្រូចឆ្មាបងប្អូនចំនួនមួយចំហេងទៅព្រោះឯងខ្ញុំចង់បានរសជាតិផ្អែមប្រៃជូរហឹរណាចាហើយបន្តមកទៀតគឺដាក់ខ្ទឹមសខ្ទឹមក្រហមចូលហើយមានម្ទេសម្ទេសអាចសត្វហើយម្ទេសម្លេយើងហាន់ឲ្យល្អិតមកណាចាព្រោះឯងខ្ញុំចូលចិត្តឲ្យរាងហឹរបន្តិចយើងហូបទៅបានឆ្ងាញ់ណាបងប្អូនផ្អែមប្រៃជូរហឹរតែចេញតែឃើញតែសម្រស់បែបនេះបងប្អូនអើយគឺថាដឹងតែហឹរហោះតំណងណាមានន័យរសជាតិគឺឆ្ងាញ់មែនទែនបងប្អូនជាពិសេសប៉ះអាចុងខែអីអញ្ចេះណាបងប្អូនអើយគឺពងទាដាក់មកគឺដឹងលេខ1តែម្ដងគឺឆ្ងាញ់ ចាហើយបើសិនជាបងប្អូនចង់ញ៉ាំភ្លាមភ្លាមអីមិនបាក់ទុកមួយយប់ដូចខ្ញុំទេប៉ុន្តែខ្ញុំចង់ឲ្យបានរសជាតិទឹកស៊ីអ៊ីវនេះជ្រាបចូលទៅដល់ក្នុងពងដូច្នេះខ្ញុំត្រាំទុកមួយយប់មួយថ្ងៃដោយយើងយកទៅក្លាសេដាក់កន្លែងទូត្រជាក់ណាចាហើយបន្ទាប់មកបន្ទាប់ពីបានមួយយប់មួយថ្ងៃមកបងប្អូនអើយនេះពងខ្ញុំចេញប្រែពើសម្បុរប៉នេះមើលទៅថាតំណងគួយចង់ញ៉ាំមែនទែនហើយជាពិសេសគឺទឹកស៊ីអ៊ីវបងប្អូនគឺជ្រាបដល់ពងខាងក្នុងតិចតិចគឺញ៉ាំទៅមានជាតិជាពិសេសទៅទៀតណាបងប្អូនគឺពងដែលយើងស្ងោរនៅជឿភ្នៅអាហេលិលាក់បន្តិចបន្តិចនេះគឺញ៉ាំទៅខ្ទិះខ្ទិះឆ្ងាញ់មែនទែនបងប្អូនហើយមុននឹងញ៉ាំគឺខ្ញុំមានបន្ថែមស្លឹកខ្ទឹមនេះចំនួនមួយក្តាប់ផងដែរបងប្អូនគឺញ៉ាំទៅគឺប៉ះស្លឹកខ្ទឹមគឺឈ្ងុយឈ្ងុយហើយជាពិសេសគឺឈ្ងុយរសជាតិទឹកស៊ីអ៊ីវប្រែមផ្អែមប្រៃជូរហើណាបងប្អូនចាឥឡូវនេះគឺពងទារបស់យើងក៏រួចរាល់ដែរហើយនេះឯងគឺសម្រាប់អាហារពេលព្រឹករបស់អ្នកផ្ទះខ្ញុំណាបាយមួយកូនចានមកហើយមានពងមួយគ្រាប់ពីរបងប្អូនអើយគឺថាត្រូវខ្នួចគ្នាមែនទែនអ្នកបងប្អូនពងទានៅពេលយើងពុះទៅគឺឃើញមានពើទឹកស៊ីអ៊ីវបងប្អូនជ្រាបចូលបន្តិចតិចដែរទៅដល់ពងខាងក្នុងចាសម្រាប់ធ្វើតាមរូបមន្តរបស់ខ្ញុំនេះគឺមួយឆ្ងាញ់បងប្អូនមិនជាប្រៃប្រមាណទេទឹកស៊ីអ៊ីវយើងអាចសឹងតែអាចដួសហត់បានតែម្ដងណាដោយសារទឹកស៊ីអ៊ីវខ្ញុំទិញនេះមកគឺអត់សូវប្រៃទេបងប្អូនបើសិនជាបងប្អូនទិញប៉ះទឹកស៊ីអ៊ីវមកប្រៃគឺយើងអាចបន្ថែមបន្ថយបរិមាណតាមការចូលចិត្តចាបងប្អូនអើយកុំភ្លេចធ្វើហូបទាំងអស់គ្នាណាដើម្បីទុកលុយដើរលេងចូលឆ្នាំការបង្ហាញរបស់ខ្ញុំគឺបានរួចរាល់ហើយ។